ទូប្រតិកម្មព្រៀននីតិដេពិតមែនតន្តែតារាសម្ដែងអាងសុជាតាបានអាហាររូបករណ៍ 100%ដល់ទេទៀតដែលគាត់បាននិតិដេមានការមិនពេញចិត្តជាខ្លាំងជាពិសេសអ្នកបាននិតិសេមួយចំនួនក៏មិនបានអាហាររូបករណ៍សូម្បីតែ 1% ធ្វើឲ្យแฟนๆជាច្រើនជាពិសេសអ្នកប្រើប្រាស់បណ្ដាញសង្គមយល់ឃើញថានេះគឺជាករណីលំអៀងឬក៏ជាករណីមួយដែលការសម្រេចដោយមិនមានករណីវិនិច្ឆ័យត្រឹមត្រូវច្បាស់លាស់ដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយឺសូមមេត្តាជួយ ដែលជាតារាសម្ដែងស្រីវ័យក្មេងមួយរូបដែលមានទេពកោសល្យពីធម្មជាតិរួមទាំងសម្រាប់ភពផង់ជាហេតុធ្វើឲ្យនាងដើរតាមគន្លងរបស់ម្ដាយឈ្មោះសឿនផាភួងនិងបានយ៉ាងងាយស្រួលខណៈនៅពេលបច្ចុប្បន្ននេះដែលបច្ចុប្បន្ននេះគឺនាងកំពុងតែមានទីផ្សាររីកលូតលាស់និងធំទូលាយមិនថាតែការសម្ដែងរឿងឬក៏ថតផ្សាយពាណិជ្ជកម្មនោះទេដោយឡែកកាលពីថ្ងៃទី 5 ទី 6 ខែធ្នូឆ្នាំ 2021 កន្លងទៅនេះ គឺជាថ្ងៃប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិហៅថាបាក់ដបគឺឃើញថាតារាសម្ដែងស្ថិតនៅក្នុងវ័យ15ឆ្នាំអាងសុជាតាបានបង្ហាញវត្តមាននៅក្នុងការប្រឡងនោះផងដែរក្រោយពេលដែលប្រឡងចប់តារាស្រីវ័យក្មេងរូបនេះបានបដិសេធកិច្ចសម្ភារជាមួយនឹងអ្នកសារព័ត៌មានផ្ទះតារាដោយប្រាប់ថាខ្លួនគឺអត់សូវបានគ្រប់រៀនបានគ្រប់គ្រាន់ទេ នឹងដេកភ័យបុកពួរតែនៅពេលដែលម្ដងមិនដូចប្រឡងក៏មានអារម្មណ៍ថារៀងភ័យញ័រដែរហើយក៏ធ្វើបានរៀងច្រើនដែរតែលទ្ធផលយ៉ាងណានាងក៏ពិបាកទទួលដែរក្រៅតែពីករណីផ្ដាល់បទសម្ភារនេះនៅលើបណ្ដាញទំនាក់ទំនងសង្គមវិញតារាសម្ដែងស្រីនេះក៏បានបង្ហោះរូបថតចំនួន1សន្លឹកដោយបញ្ជាក់អំពីការប្រឡងរបស់ខ្លួនបានបញ្ចប់រួចរាល់ហើយទីបំផុតលទ្ធផលនៃការប្រឡងគឺបានក្រសួងប្រកាស រួចរាល់ការពីថ្ងៃទី22ខែធ្នូឆ្នាំ2021ដារាសម្ដែងអាងសុជាតាជាសិស្សសាលាបែលធីអន្តរជាតិសាខាទី8ប្រឡងថ្នាក់វិទ្យាសាស្ត្រសង្គមនិងទទួលបានលទ្ធផលមុខវិជ្ជាភាសាខ្មែរនិតិដេគណិតវិទ្យា F ផែន D B ភូមិ B ប្រវត្តិដេសិលធម៌ C និងភាសាគឺ E សរុបជារួមគឺប្រឡងជាប់បាននិតិដេដែលជានិតិបង្គួរ ទោះបីជាជាប់នីតិដេល្អបង្គួរក៏ពិតមែនតែតារាសម្ដែងស្រីវ័យក្មេងរូបនេះបែរទទួលបានអាហាររូបករណ៍ 100% ពីសាលាមួយនេះថែមទៀតផងនិងបង្ហោះសារភ្ជាប់មកជាមួយនឹងរូបភាពជាច្រើនសន្លឹកនៅពេលថ្មីៗនេះពីសាកលវិទ្យាល័យ សម្រាប់ការសិក្សាលើថ្នាក់បរិញ្ញាបត្រជំនាញគ្រប់គ្រងនៅសាកលវិទ្យាល័យអន្តរជាតិតាមរយៈសារនេះបានលើកឡើងនឹងប្រតិកម្មជាច្រើនថាយុទ្ធសាស្ត្រទីផ្សារនីតិអា 100%ធ្វើបែបនេះល្អសម្រាប់មនុស្សម្នាក់តែវាអាក្រក់មើលសម្រាប់មនុស្សទូទៅវាបង្ហាញអំពីការបែងចែករវាងអ្នកធូរធារអ្នកមានមុខមាត់និងអ្នកល្បីនិងអ្នកសិល្បៈរវាងអ្នកក្រខ្សត់អ្នកលំបាកតោកយ៉ាកដែលគ្មានលទ្ធភាពសឹងតែបោះបង់ការសិក្សាម្ដងម្ដងមកគឺត្រូវបង់ថ្លៃសាលាពេញថ្លៃឬក៏បញ្ចុះភារយខ្លះៗផ្ទុយទៅវិញគេមានភាពធូរធារទទួលបានការសិក្សាដោយហ្វ្រីដោយមិនមានការបន្ទោស ខាងណាឬខាងសាលាផ្ដល់អាហាររូបករណ៍នរណានោះទេតែគួរពិចារណាមុននឹងធ្វើអ្វីដែលមានផលវិជ្ជមាននិងអវិជ្ជមានអរគុណតាមការគិតរបស់ខ្ញុំអាហាររូបករណ៍នេះប្រៀបដូចជាការផ្សព្វផ្សាយឲ្យសាលានិងកាន់តែល្បីសុខសាយបន្ថែមទៀតថាលើកដំកើងដល់សិស្សសិល្បករនិងដែលមិនសូវបាននិតិល្អ
ឲ្យ បាន អាហារ រូបករណ៍ 100% និង ចាប់ យក បុគ្គល 3 ដើម្បី ផល ប្រយោជន៍ សាលា ជា ដើម ដូច នោះ ព័ត៌មាន នេះ មាន ប៉ុណ្ណឹង ដើម្បី ទទួល បាន នៅ ព័ត៌មាន ថ្មី ៗ បន្ថែម ទៀត សូម មេត្តា ជួយ Subscribe និង Like